ខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានបញ្ចេញយោបល់តាមរយៈការធ្វើ comments យ៉ាងច្រើនចូលក្នុង Facebook របស់ខ្ញុំបន្ទាប់ពីខ្ញុំបានបង្ហោះសារទាក់ទងនឹងករណីនៃការបាញ់ប្រហារសម្លាប់មនុស្សដែលប្រព្រឹត្តឡើងដោយជនល្មើសឈ្មោះស្រីស៊ីណានិងបានអំពាវនាវឲ្យស្ថាប័នតុលាការយកចិត្តទុកដាក់អនុវត្តច្បាប់ក្នុងករណីនេះឲ្យមឹងម៉ាត់និងឲ្យបានត្រឹមត្រូវដោយគ្មានការបន្ធូរបន្ថយឬយកយល់ណាមួយជាដាច់ខាតខ្ញុំបានពិនិត្យឃើញគណនី Facebook មួយដែលមានឈ្មោះ Wong Chen Rick Midara ដែលបញ្ជាក់ថាគាត់ជាអ្នករៀនច្បាប់មួយរូបបានបញ្ចេញយោបល់ជុំវិញរឿងនេះដែលខ្ញុំពិនិត្យឃើញថាយោបល់របស់តារាគឺមានហេតុផលស្របទាំងលើទិដ្ឋភាពសង្គមទាំងលើទិដ្ឋភាពច្បាប់ជាពិសេសការលើកឡើងអំពីចន្លោះប្រហោងនៃច្បាប់បច្ចុប្បន្នដែលមិនបានចែងអំពីស្ថានទម្ងន់ទោសតាក់ទងនឹងករណីនៃការបាញ់ប្រហារដ៏សាហាវខាងលើដែលមហាជនទូទៅថ្កោលទោសនិងសម្ដែងប្រតិកម្មដោយខឹងសម្បាផ្អែកលើការលើកយោបល់នេះនឹងស្របពេលដែលក្រសួងយុត្តិធម៌បាននិងកំពុងសិក្សារៀបចំធ្វើវិសោធនកម្មក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌខ្ញុំបានប្រគល់ភារកិច្ចបន្ថែមជូនឯកឧត្តមកើតរិទ្ធឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឲ្យសិក្សានិងរៀបចំបញ្ចូលទៅក្នុងវិសោធនកម្មក្រមព្រហ្មទណ្ឌនាពេលខាងមុខនៅចំណុចខ្វះខាតទាំងឡាយនៅក្នុងក្រមព្រហ្មទណ្ឌដោយរួមបញ្ចូលទាំងចំណុចខ្វះខាតតាក់ទងនឹងការដាក់ទម្ងន់ទោសចំពោះស្ថានភាពនៃបទល្មើសដូចករណីនៃការបាញ់ប្រហារដ៏សាហាវខាងលើផងដែរយើងមិនអាចផ្ដន្ទាទោសជនល្មើសលើសពីអ្វីដែលច្បាប់ជាធម៌មានបានចែងឬបញ្ញត្តិនោះទេប៉ុន្តែទៅថ្ងៃអនាគតយើងអាចធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទម្ងន់ទោសទណ្ឌសម្រាប់អ្នកប្រព្រឹត្តខុសបែបនេះ